លោករស្មីនាងកញ្ញាជាទីមេត្រីចាតកតងទៅនឹងការទុកកំណោសម្រាប់ដោយគ្មានការគ្រប់គ្រងគឺបានធ្វើឲ្យមានផលប៉ះពាល់ដល់ប្រតិកម្មនៃការរស់នៅរបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងស្រុកមោងរស្មីសម្រាប់ឱកាសរស់នៅរបស់ប្រជាពលរដ្ឋនៅក្នុងទីប្រជុំជនស្រុកមោងរស្មីនៅក្នុងរដូវវស្សាឆ្នាំ2013បានធ្វើឲ្យមានបញ្ហាបរិស្ថានកើតមានឡើងជាបន្តបន្ទាប់ដែលមិនមានការទទួលខុសត្រូវរបស់អាជ្ញាធរស្រុកមោងរស្មីឡើយដូចនេះការទុកសម្រាមកោចោលដោយគ្មានការគ្រប់គ្រងឲ្យបានច្បាស់លាស់របស់ក្រុមហ៊ុនឬអាជ្ញាធរស្រុកហើយនៅក្នុងករណីមួយដែលឡាយផ្សេងទៀតគឺការលិចទឹកនៅក្នុងរដូវវស្សានៅពេលមានភ្លៀងធ្លាក់ម្ដងដោយយោងទៅលើស្ថានភាពមួយចំនួនអាជ្ញាធរស្រុកមិនបានយកចិត្តទុកដាក់នៅក្នុងការរៀបចំនៅប្រព័ន្ធរំដោះទឹកចេញពីទីប្រជុំជនហើយប្រព័ន្ធប្រឡាយរំដោះទឹកមួយចំនួនទៀតនោះត្រូវបានប្រជាពលរដ្ឋចាក់ដីលុបការកសាងផ្ទះរំលោភមកលើដងផ្លូវជាដាំហើយហេតុនេះសូមឲ្យអាជ្ញាធរស្រុកមោងរស្មីបង្កើនការយកចិត្តទុកដាក់ធ្វើយ៉ាងណាដើម្បីរៀបចំឲ្យទីប្រជុំជនស្រុកមោងរស្មីមានសុភមង្គលនិងប្រឋានល្អសម្រាប់ការរស់នៅរបស់ប្រជាពលរដ្ឋហើយជាពិសេសគឺការរៀបចំបរិវេណសាលាស្រុកមោងរស្មីតែម្ដងព្រោះសាលាស្រុកនេះនៅជាប់ដងផ្លូវជាតិលេខ5របស់ខេត្តបាត់ដំបង។